ជំរាបសួរដល់ការពេលរបស់យើងផងបងមិនដាច់ណាយបងបញ្ហាប្រព័ន្ធអ៊ីនធឺណិតហ្នឹងឥឡូវទៅលោកបានយកពេលតែពេលរបស់យើងក៏ប្រទេសឃើញមានវាយប្រព័ន្ធឆ្នាំពេញមុខហ្នឹងយកទៅខាងប្រទេសបែបប្រមាជាតិឥឡូវក៏ប៉ុន្តែជិះកង់3នៅតាមផ្លូវបងប្អូនដែរបាទហើយក្មេងហ្នឹងយើងអត់ទាន់ដឹងច្បាស់ដល់ថាជាក្មេងមកពីខាងណាទេព្រោះយើងសួរគាត់ទៅគាត់ថាបាទហើយនឹងមកជ័យរបស់គាត់បាយគាត់ហ្នឹងណាហើយអញ្ចឹងហើយតាមប្រភពព័ត៌មាននៃការសួរគាត់ទៅគាត់ពីដំឡូងទៅកាន់បងប្អូនព្រមទាំងគាត់បានតែតមកកាន់អេបស៊ីគាត់ថាតើឃើញក្មេងហ្នឹងទេហើយនេះសភាពចាក់តែរបស់គាត់បងយើងបានមើលឃើញផ្នែកក្មេងជាប់ទុំទុំហើយនៅមានរបួសស្នាមស្នាមនៅលើរាងកាយរបស់គាត់ជាច្រើនទៀតហើយអញ្ចឹងហើយបងប្អូនជួយស្ដារទាំងអស់គ្នាព្រោះយើងអត់ដឹងច្បាស់ថាក្មេងហ្នឹងគាត់ត្រូវគេយកមកចោលឬក៏គាត់មានអាកុំម្ដាយត្រូវធ្វើបាបគាត់ដែរឬក៏មានអ្នកគេស្គាល់បងប្អូនព្រោះសារប្រភពរបស់ក្មេងបានច្បាស់លាស់ជួយស្ដារវីដេអូជួយស្ដារការ live ដែរទាំងអស់គ្នាព្រោះឥឡូវទៅលោកនៅតាមផ្លូវគូដល់ហើយបងសពតួកងហើយសពតួកងហើយសពតួចិត្តដល់ខាងសពតួកងបងប្អូនសពសពតួកងសពតួកងបងប្អូនមានសពតួកងណាព្រោះឥឡូវទៅលោកចេញពីផ្ទះបងប្អូនទៅមកដល់ផ្ទះគាត់ហើយទៅសាប់ខាងលើតាមផ្លូវបងប្អូននៅតាមផ្លូវទៅលោកមកដល់ស្តាប់ទូកកឯងព្រោះឥឡូវនេះតំបន់ថានៅជួយក្មេងតែខាងផ្សារសមត្ថកិច្ចប៉ុន្តែបានហើយជាអត់អន់យកទៅទេព្រោះរដ្ឋាភិបាលរបស់ក្មេងក្បាច់ខ្លួនក៏ពុំអត់ជាក្មេងនៅក្បាច់ខ្លួនក៏អញ្ចឹងឥឡូវខ្ញុំត្រូវយកគាត់ទៅខាងមន្ទីរពេទ្យសិនដើម្បីឲ្យខាងគ្រូពេទ្យទៅបានបណ្ដឹងមើលរបួសក៏ដូចជាអាការៈរបស់គាត់ដែលកំពុងតែក្បាច់ខ្លួនហ្នឹងណាប្រទេសឃើញនៅម្ដុំផ្លូវ TK ផ្លូវ347នៅខាងសង្កាត់បឹងកក់ទី1ខាងទូកករាជធានីភ្នំពេញហើយតោះវិញយើងប្រទេសក្មេងហ្នឹងតាមរយៈប្រិមរបស់យើងគាត់ក៏ប្រាប់ថាក្មេងហ្នឹងគឺនៅលើកង់3បងប្អូនតែគាត់នៅកង់3គាត់ថាគាត់ដល់ខាងក្មេងគេលេងបាល់អីចឹងណាហើយស្អាតដល់អង្គុយអង្គុយទៅឃើញក្មេងនៅកង់3គាត់ដាក់ទៅសួរនាំទៅបាននៅខាងក្មេងហ្នឹងក៏ប្រាប់ថាម៉ែឬគាត់ក៏មកចៅណាបាទជួយសារទាំងអស់គ្នាឃើញនៅណាបងនៅខាងផ្លូវ TK TK ណាពូណាបាទផ្លូវលេខ347នៅខាងបឹងកក់ទី1ខាងទូកករាជធានីភ្នំពេញបាទអូខេពូបញ្ជាក់សុំទោសបងប្អូនណាបើសិនជាមើលទៅអត់ស្អីច្បាស់បាទស្លាប់ហើយមើលមុខក្មេងជាប់ហ្នឹងឯងជាប់ដូចបងប្អូនបានឃើញអញ្ចឹងជាប់ដុំដុំហ្មងឥឡូវបងប្អូនបើជើងនេះទៅលងឲ្យមើលពាកចិត្តហ្មងបាទនេះជាប់មកតហឹងហ្មងណាបាទជាប់ហ្នឹងមិនជាប់តែមុខទេណាបងប្អូនហើយភ្នែកហ្នឹងគឺឡើងក្រហមបែកគាត់ឈាមហ្មងភ្នែករបស់គាត់ឲ្យសួរគាត់ទៅគាត់ថាគាត់ឈឺណាមិនទៅលងឲ្យញ៉ាំទឹកញ៉ាំអត់កើតផងបងប្អូនអើយញ៉ាំអត់កើតទេបាទវាយគ្នាមានដឹងអីទេបាទពេលថ្ងៃហ្នឹងគេធ្វើការអត់អត់ឲ្យគេធ្វើបាទມັນធ្វើក៏ថាតែយកទៅដែរពូបងមើលសិនបាទអញ្ចឹងឲ្យខាងក្មេងណាមានអត់ព្រៃមកខ្ញុំពូត្រូវបើនេះហើយនៅដៃទៀតបងប្អូនណាដៃក៏មានខ្លួនក៏មានជើងក៏មានខ្នងក៏មាននិយាយរួមទៅពេញទូរាងកាយរបស់គាត់លពោះលពោះទាំងអស់ហ្មងបាទហើយលពោះហ្នឹងមិនមែនទៅតបៃទេបើយើងមើលឃើញថាផ្នែកគាត់ពូចាំងផ្នែកហ្នឹងបើយើងមើលតែឃើញផ្នែករបស់គាត់បានន័យថានៅស្នាមហ្នឹងថ្មីថ្មីឯងបើណៃយកដល់ថាបៃតាំងពីម៉ោងប៉ុន្មានទេពូក៏ប្រាប់មកថាបៃតាំងហើយដល់ឡាយនៅលើខ្លួនក៏ដូចជានៅលើដៃរបស់គាត់ហ្នឹងតាមអីដែលខ្ញុំមើលពីសភាពចាក់ស្ដែងណាមិនទៅតបាយបាយយូរឯងប៉ះទៅអត់អីបាយយូរឯងបាទអត់ដឹងថាម្ដាយទេណាតែថាអត់មានម៉ែសួរទៅក៏ប្រាប់ថាក៏អត់មានម៉ែទេមានតែគប់ហើយនឹងជ័យហើយជ័យញ៉ាំបាយអញ្ចឹងណាបាទយកទៅប៉ែតកុមារជាតិហ្នឹងឯងបងប្អូនខ្ញុំយកទៅប៉ែតកុមារជាតិសិនហើយអត់ដឹងថាប៉ែតគេមិនតែឥឡូវបញ្ជូនទៅតាមហ្នឹងជួបប៉ែតឡាយណាចូលប៉ែតឡាយហ្នឹងបងប្អូនអត់ចាំយូរឯងជឿឯងមួយអីប៉ាឈ្មោះអីមើលប្រាប់ទូមីងម្ដងទៀតមើលប៉ាឈ្មោះអីឡុយនិយាយលឺមើលប៉ាឈ្មោះអីកូនប៉ាតួប៉ាឈ្មោះថាប៉ាតួហើយម៉ាក់យាយម៉ាក់យាយឈ្មោះអីម៉ាក់យាយអត់ដឹងឈ្មោះអីទេណាកូនណាអូហើយហើយណាគេវាយកូនណាគេវាយកូនមើលប្រាប់ទូមើលណាគេវាយកូនយាយហើយនឹងប៉ាយកអីវាយកូនណាកូនយកដៃវាយកូនត្រូវទេអូហើយក្រៅពីដៃមានយកអីមកបាយកូនទៀតអត់មើលប្រាក់ពូមើលដៃប៉ាហើយប៉ាក៏សំបងស្រាឬក៏មិនដែរមើលកូនប្រាក់ប៉ាមើលដៃប៉ាក៏សំបងស្រាឬក៏មិនដែរកូនអូប៉ាសំបងស្រាអូយលើកលាក់បន្តិចបងប្អូនណាបាទប៉ាក៏សំបងស្រាហើយ
ងស្រារាល់ថ្ងៃមើលឬក៏មិនដែរលុយមើលប្រាក់ពូមកកូនវាយមកកូនវាយមកឯកូនក៏តែកូនឯងនៅណាមើលប្រាក់ពូមើលតែកូនឯងនៅណាទៅណាទៅឆ្ងាយទៅមើលប្រាក់មើលនៅវិញអើយសួរនាំមកបានច្រើនលើពីហ្នឹងឯងប្រិមត្តរួចបានប្រាប់អញ្ចឹងឯណាបាទក្មេងហ្នឹងអាយុប្រហែលឆ្នាំហើយបងក្មេងហ្នឹងអាយុប្រហែលជាអាយុប្រហែលឆ្នាំមើលប្រាក់ពូមើលអាយុប្រហែលឆ្នាំ2ឆ្នាំក៏ប្រាប់ថាគាត់អាយុ2ឆ្នាំហើយមើលទៅតាមភាពស្ដាក់ស្ដែងគាត់អាយុ3 4ឆ្នាំហ្នឹងឯងបងប្អូនណាបាទហើយឈឺឈឺឡៃណាទៀតមើលប្រាក់ពូមើលឈឺឡៃណាទៀតប្រហែលតិចបងប្អូនណាព្រោះនៅតាមផ្លូវហើយកន្លងនឹងយកគាត់ទៅខាង8ឥឡូវនៅតាមផ្លូវដល់ផ្លូវដល់ណាគ្រូដល់ណាអីដល់ហើយដល់ពេទ្យកុមារទៀតឡើយយើងជិត10នាទីពេទ្យកុមារទៀតទេបងប្អូនជួយស្វែងរកគ្នាបងប្អូនណាពីព្រោះក្មេងដែលប្រកាសឃើញនៅផ្លូវ PK ផ្លូវ347នៅខាងបឹងកក់ទី1ខណ្ឌទូកកនោះឥឡូវក្រុមការងារយើងចាក់តោផ្ដល់ព័ត៌មាននៅខាងសមត្ថកិច្ចហើយឲ្យទៅលោកបន្តយកគាត់ទៅខាងមន្ទីរពេទ្យសិនមិនមិនឲ្យចាំជួបជាមួយប៉ូលីសសមត្ថកិច្ចពេលក្រោយហ៎បាទហើយទៅដល់ពេទ្យហ្នឹងយើងអាចធ្វើការឡាយបានទេគំទោសទៅកាន់ពេទ្យរបស់យើងផងណាយើងទៅលោកត្រូវនឹងបញ្ចប់ការឡាយនេះពេលបន្តិចទៀតបើមិនជាទៅដល់មន្ទីរពេទ្យពេលណាបាទយើងឡាយក្រៅអត់អីបាទអាការៈក្មេងកំពុងអូយអាណាក្មេងហ្នឹងឯងបងប្អូនជួយសែនទាំងអស់គ្នាហើយទៅលោកដល់ពេទ្យហីបងប្អូនណាដល់ពេទ្យហីបាទខ្ញុំគុំអត់អីអត់អីអត់អីអត់ចង់ចូលពេទ្យអត់ចង់ចូលពេទ្យទេមិនបានអត់ចង់ចូលពេទ្យអត់ទេឥឡូវមានទៅពេទ្យណានេះមិនមែនពេទ្យណាហ្នឹងផ្ទះតាគុនតែយើងយកកូនទៅនៅនឹងណាពេលមកទីសែទាំងអស់គ្នាហើយក្មេងត្រូវគេធ្វើបាបមកទៅហឹងអត់ដឹងអ្នកណាមកពីខាងណាជាដាច់ចិត្តនឹងដាច់វាយក្មេងទៅវិញបាទហើយនេះបងប្អូនមើលទៅជាប់ភ្នែកនឹងខ្ទាំឈាមវាយនេះសិតតែកដាប់ដៃហ្មងបងអាពេលយើងមកដល់ទីកន្លែងគេកន្លែងគេតំណាក់តំណងពេទ្យមកដល់បងឡើយណាគ្រូបន្ទាន់ណាបងគ្រូបន្ទាន់ណាអាកន្លែងលពូហ្នឹងអូខេអរគុណបងតំណងហ្នឹងហ្មងបាទបាទអរគុណបងអរគុណច្រើនអានៅកន្លងចូលមកដល់ក្នុងពេទ្យកុមារជាតិនេះបងប្អូនណាបាទមិនដឹងការឡាយបានដល់ពេលណាបងប្អូនទីជួយ share វីដេអូនៅទាំងអស់គ្នាដើម្បីក្រៃលោកថាមានបងប្អូនខាងណាគ្រួសាររបស់ក្មេងបានឃើញបានស្គាល់មានអ្នកគេដឹងថាក្មេងប្រគប់នៅណាក៏ជួយចាក់តងមកបន្តិចមកណាបាទដេញជាប់មករហូតថាអត់ចង់ទៅពេទ្យទេកន្លែងហ្នឹងកន្លែងកាក់កាក់ហ្នឹងកន្លែងកាក់ហ្នឹងអាយយើងចាក់ទៅមកបាទអូខេអូខេដាក់ម្ដងទេបាទបាទចាំតិចអាឡូមានសួរបាទបាទបាទមានសួរបាទបងឥឡូវខ្ញុំនៅក្នុងមន្ទីរពេទ្យកុមារជាតិហ៎បងបាទបាទបាទអើកាលណៃនឹងប្រិមិត្តយើងគាត់ប្រទះឃើញក្មេងហើយក្មេងនឹងគាត់អត់ដឹងអាពុកម្ដាយនៅណាឯងមកដេកលើកង់3គាត់ណាហើយវាយណែក្មេងនឹងគឺហាមឡើងណែខាងមុខខាងមាត់ឡើងប៉ោងខៀវជាប់ដុំដុំហ្មងក្មេងនឹងគាត់ប្រាប់ថាគាត់សួរនាំក្មេងអត់បានទេហើយមានតែគេស្គាល់ក្មេងនឹងទេមិនខ្ញុំទៅសួរនាំប្រជាពលរដ្ឋរបស់យើងដែលគាត់នៅនឹងហើយបងបាទបាទអត់មានតែគេស្គាល់ក្មេងនឹងទេហើយគេជួយយកអាសាយកក្មេងមកមើលការខុសត្រូវឲ្យបាយឲ្យទឹកឲ្យមើលរបួសមើលអីឲ្យចឹងហ៎បងបាទខ្ញុំតាក់តងទៅកាន់បឹងខ្ញុំតាក់តងទៅកាន់សមត្ថកិច្ចចាំខ្ញុំឲ្យលេក៏ប្រាប់ថាគាត់អត់មានកម្លាំងចោះមកទេអញ្ចឹងគាត់ល្អខ្ញុំនឹងយកក្មេងនឹងទៅអញ្ចេះបងបងអញ្ចេះខ្ញុំកំពុងតែធ្វើការឡាយហើយចាំខ្ញុំឲ្យលេទូរស័ព្ទបងតោះណាព្រោះខ្ញុំតាក់តងទៅកាន់គាត់ក៏ប្រាប់ថាឲ្យខ្ញុំនឹងយកក្មេងនឹងទៅប៉ោះបងកក់ហ្មងទៅក៏ប្រាប់ខ្ញុំមិនកក់ទី1ណាបាទចាំបន្តិចបងខ្ញុំកំពុងតែធ្វើការឡាយបងណាចាំខ្ញុំឆែកជូនបាទបលីបងប្រចាំការប៉ុន្តែអត់មានបលីចោះមកហើយបងក៏ប្រាប់ថាគាត់នៅប្រចាំការប៉ុន្តែគាត់អត់អាចចោះមកបានទេគាត់ឲ្យខ្ញុំយកក្មេងទៅឥឡូវចែកចាំខ្ញុំឲ្យលេខចាំបងជួយតាក់តងឲ្យឆែកគាត់មើលតាមហ្នឹងណាបងណាបាទបាទបងបានអូខេចាំតិចបងសូមចាំតិចព្រោះទូរស័ព្ទខ្ញុំកំពុងតែឡាយផ្ទាល់បងជួយតាក់តងទៅកាន់លេខទូរស័ព្ទក្រុមការងាររបស់ខ្ញុំនៅក្នុងបន្ទប់ផ្សាយព្រោះលេខក្រុមការងារនៅក្នុងបន្ទប់ផ្សាយគាត់ឲ្យខ្ញុំណាប៉ែតកុមារជាតិបងប៉ែតកុមារជាតិ
ប៉ុណ្ណាបាទអូខេបងហ្នឹងហើយឥឡូវបងជួយតេទៅអ្នកនៅក្នុងបន្ទប់ផ្សាយណាទៅឆុងឡើងណាវិញពូបាទនៅខាងណាពូសុំសុំទៅប្រិមត្តតតតមកទៅឡើងឡើងអូយជាប់ទុំអើចាំពូឲ្យមើលតុក្កតាហ្នឹងឯងចាំពូឲ្យមើលតុក្កតាខាងណាពូខាងណាអត់ទៅប៉ែតទេអូខេអត់មានទៅប៉ែតណានឹងមិនប៉ែតណាម៉េងអត់ចង់ទៅប៉ែតទេបាទធ្វើបាបគ្នាម៉េងនឹងយើងទៅប្រិមត្តប្រទេសឃើញនៅនៅ TK នៅលេខ340បងនៅខាងសង្កាត់បឹងកក់ទីមួយខាងទីកប់ព្រៃនេះវិញបាទហើយពីនេះយើងទៅតោះប្រកាសថាឲ្យ ABC យកម៉េងទៅកប់ណាបាទចូលមកទៅទុកតាមទីកាអូខេបាទឡើងលើចុះហ្នឹងហើយឥឡូវទៅលងបានមកដល់អត់ខាងទៅវិញអញ្ចឹងប៉ែទេអត់ដឹងទៅប៉ែនោះនេះទៅអីមួយនេះឡាក់ខ្លួនតាមទូរស័ព្ទនេះអត់ទៅបាយកាមេរ៉ានឹងមិនអាចចុចទៅបាយនេះឃើញមិនឃើញបាយនេះអត់ទៅអត់ទៅអូទីកូនចាំតិចអត់ទៅអូខេអត់ទៅអត់ទៅកំភៃអត់អីតើឥឡូវមានទៅណាមកសិនមកតើទៅផ្លែនេះប្រិមត្តឥឡូវលិខិតក្មួយដំឡងបានយកក្មេងមកដល់ទី8ដែរឥឡូវជួបគ្រូប៉ែតហើយការឡាយគឺបានដល់ទីចម្ងាយទៅប្រិមត្តអត់បានហ៊ានចូលទៅក្នុងឯងសុំអភ័យទោសផងឥឡូវយកក្មេងទៅសិនពូឡាវិខែសិនចាំមិនចាំបញ្ចប់បងប្អូនជួយសារទាំងអស់គ្នាបងប្អូនណាបាទជួយសារទាំងអស់គ្នាយើងអត់ស្គាល់ក្មេងនៅខាងណាបើចាំម្ដងទៀតក្មេងប្រុសហ្នឹងប្រិមិត្តយើងប្រទះឃើញនៅផ្លូវ347នៅផ្លូវ TK ខណ្ឌព្រោះកុកនៅសង្កាត់បឹងកក់ទី1បឹងកក់ទី1បាទបាទជំរាបសួរប្រិមិត្តដែលកំពុងតាមដានការឡាយផេករបស់ ABC កម្ពុជា 107.5 ខណៈនេះលោកដំឡងដែលក្រុមការងារវិទ្យុ ABC កំពុងតែនាំក្មេងទៅជួបលោកគ្រូប៉ែនក្មេងនោះដែលប្រទះឃើញនៅការប្រិមិត្តបានប្រទះឃើញក្មេងដែលរងនៅការធ្វើទារុណកម្មប្រើអំពើហិង្សាយ៉ាងធ្ងន់មែនទែនចិត្តអស់ថ្មទៀតឥឡូវនេះយើងអត់អាចចូលទៅខាងក្នុងបានទេកុំឲ្យខុសនឹងក្រក្រមរបស់ប៉ែតយើងមានបានត្រឹមឡាយពីខាងក្រៅទេតែក្រាបសូមអភ័យទោសផងប្រិមិត្តដែលកំពុងតាមដានទាំងអស់ណារាល់ការអធិប្បាយដល់ខុសឆ្គងដល់ប្រការណាមួយអត់ដឹងដែរអត់ដឹងដែរពួកឯងប្រិមិត្តក៏បានប្រទះឃើញក្មេងដឹងថាពីមូលហេតុអីបានជាគេប្រើហិង្សាទៅលើក្មេងដល់ថ្នាក់ហ្នឹងទេព្រោះប្រិមិត្តក៏បានប្រទះឃើញហើយក៏បានផ្ដល់ដំណឹងមកខាងវិទ្យុ ABC ហើយក្រោម
ដល់ពេលហាងជួយស៊ីទទួលបានភ្លាមក្រោមចង្អល់មើលនារីភេទអីហ្នឹងគឺគាត់បញ្ជាឲ្យក្រុមការងារចុះមកភ្លាមភ្លាមដើម្បីដោះស្រាយនឹងប្រណិតមើលឥឡូវនេះមកដល់នេះគឺឃើញពិតប្រាកដមែនក្មេងគឺរងការធ្វើបាបខ្លាំងមែនតែនប្រិមិត្តឥឡូវនេះខណៈពេលនេះក្មួយដំឡូងកំពុងតែយកក្មេងដែលរងអំពើហិង្សាយ៉ាងដំណំនឹងចូលទៅជួបលោកពូប៉ែតបាទខ្ញុំជូនក្មេងមួយដែលគេរងអំពើហិង្សាខាងបញ្ជូអេស៊ីទៅយកមកឲ្យគាត់ប៉និតផ្លែនបាទបាទចាំតិចខ្ញុំចាប់កាឡាយខ្ញុំបានខ្ញុំយកទៅនោះបាទបាទឥឡូវគណៈពេលនេះគឺលោកដំឡូងបានបញ្ជូនក្មេងដែលរងអំពើហិង្សាហ្នឹងការរងការវាយធ្វើបាបហ្នឹងមកដល់មន្ទីរពេទ្យកុមារជាតិឥឡូវកំពុងចូលទៅក្នុងកន្លែងបន្ទប់សង្គ្រោះបន្ទាន់ដើម្បីឲ្យលោកគ្រូពេទ្យគាត់ពិនិត្យមើលផ្ទាំងភ្នែកទាំងអីឲ្យក្មេងគណៈពេលនេះក្មេងក្តៅខ្លួនខ្លាំងក្តៅខ្លួនខ្លាំងហើយការឡាយក៏អត់បានយូរប៉ុន្មានដែរប្រិមិត្តសុំទោសផងអីត្រូវខាងផ្នែកសន្តិសុខគាត់ដល់យើងចតនៅឈប់ឡើងនេះហើយដល់យើងមកមានគ្នាតាពីរនាក់អ្នកចូលទៅនោះហើយនៅខាងក្រៅយើងអត់អាចចូលទៅក្នុងបានទេប្រិមិត្តពួកអីកុំឲ្យខុសនឹងក្រមសីលធម៌កន្លែងនៃយើងសាអ្នកសាព័ត៌មានពេលបានទទួលព័ត៌មាននេះភ្លាមតែប្រៃ